ទស្សនិកជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាជាតិវិញម្ដងពាក់ព័ន្ធទៅនឹងថាតើក្រុមខេត្តត្បូងឃ្មុំឬខេត្តព្រៃវែងនឹងក្លាយជាម្ចាស់ជើងឯកពានរង្វាន់សម្ដេចតេជោហ៊ុនសែនថ្នាក់ខេត្តឆ្នាំ2020នេះការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់សម្ដេចតេជោហ៊ុនសែនថ្នាក់ខេត្តឬពានរង្វាន់ហ៊ុនសែនខាប់ថ្នាក់ខេត្តឆ្នាំ2020នឹងឈានចូលដល់ការប្រកួតវគ្គផ្ដាច់ព្រ័ត្រនាល្ងាចថ្ងៃទី29ខែកក្កដាឆ្នាំ2020នេះហើយនៅពហុកីឡាដ្ឋានជាតិរវាងក្រុមការពារដំណៃជើងឯកខេត្តត្បូងឃ្មុំនិងក្រុមជម្រើសខេត្តព្រៃវែងគួរដឹងថាមុនឡើងមកជួបគ្នានៅវគ្គផ្ដាច់ព្រ័ត្រក្រុមទាំងពីរធ្លាប់ជួបគ្នាកាលពីវគ្គជម្រុះក្នុងពូល2ដងរួចមកហើយដោយលទ្ធផលស្មើគ្នាទាំង2ដងពូលគឺជើងទី1ស្មើគ្នា0ទៅនឹង0លើទឹកដីខេត្តត្បូងឃ្មុំរីឯការប្រកួតជើងទី2ស្មើគ្នា2ទៅនឹង2លើទឹកដីខេត្តព្រៃវែងដូច្នេះចាំមើលថាតើខេត្តត្បូងឃ្មុំឬខេត្តព្រៃវែងនឹងក្លាយជាម្ចាស់ជើងឯកពានថ្នាក់ខេត្តឆ្នាំនេះយ៉ាងណាមិញមុនឈានដល់ការប្រកួតកាត់សេចក្តីរកក្រុមជើងឯកពានសម្ដេចតេជោនាយករដ្ឋមន្ត្រីថ្នាក់ខេត្តខាងលើនេះក៏នឹងមានការប្រកួតដណ្ដើមចំណាត់ថ្នាក់លេខ3រវាងក្រុមជម្រើសខេត្តសៀមរាបដែលជាក្រុមរងជើងឯកឆ្នាំចាស់ជាមួយនឹងក្រុមជម្រើសខេត្តកែបនាវេលាម៉ោង3រសៀលស្អែកនេះនៅពហុកីឡាដ្ឋានជាតិផងដែរសូមបញ្ជាក់ថាក្រោយចប់ការប្រកួតវគ្គផ្ដាច់ព្រ័ត្រពានសម្ដេចតេជោថ្នាក់ខេត្តក្រុមទាំង4ខាងលើនឹងបន្តបេសកកម្មកាន់តែធំទៀតគឺការត្រៀមចូលប្រកួតពានរង្វាន់សម្ដេចតេជោថ្នាក់ជាតិជាមួយក្រុមសមាជិកលីគកំពូលកម្ពុជាចំនួន12ក្លឹបដែលក្រុងរៀបចំពិធីចាប់ឆ្នោតបែងចែកពូលប្រកួតនាថ្ងៃទី31ខែកក្កដាឆ្នាំ2020ខាងមុខ